ទួលអារម្មណ៍សប្បាយរីករាយតាមរយៈសាច់រឿងមួយដែលមានចំណងជើងថាលទ្ធផលក្រោយចូលឆ្នាំរីករាយទេសនាដូចតទៅសូមជឿបាទ ឆ្នាំហើយចាស់នោះចាស់ហើយសប្បាយចិត្តចូលឆ្នាំឆ្នាំនេះអ្នកខេត្តព្រៃវែងស្វាយរៀងគេសប្បាយបានស្ពានអ្នកលឿងនោះអូប្រុចទៅប្រុចមកអត់ភ័យស្ទះសាឡាងទៀតទេតែចំណែកអ្នកខេត្តសៀមរាបនោះក៏សប្បាយបានទៅលេងអង្គរសង្ក្រានហើយកិត្តិយសយើងឆ្នាំនេះអង្គរសង្ក្រានយើងនឹងក៏ថាបាននំសំខ្មែរយើងនឹងអីចង្វាក់ម៉ាឌីសុនខ្មែរយើងនោះបានបំបែកឯកតកម្មភពលោកនេះសប្បាយចិត្តដែរចេះរំតាមម៉ាឌីសុនឆត់អីនេះទេវចាស់ចឹងមែនទេមានអីបាននេះណាណាណាណែអេទេវចាស់ឯងឯងមិនរំម៉ាឌីសុនតែឯងយ៉ាអត់ទៅជួយរើសកំប៉ុងគ្នាអើយនិយាយពីតាកូនវ៉ែនតាកូនភ្លេចកូនកូនវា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 មកផឹកស៊ីថៃផឹកស៊ីណារកកំប៉ុងឡើងស្វាចូលឆ្នាំហើយបែកឆ្នាំអើយបែកឆ្នាំឪឯងអីអូឪឯងទេឪអញដែរហ្នឹងអើអើតារឹមហ្នឹងអើណែឯងអើយចូលឆ្នាំនំរើសគាត់តែរើសកំប៉ុងលក់ច្វងច្វងស្លាដល់អាយ៉ាអីចឹងទៅអើនេះកុំមកកុំមកពេទ្យអត់ទាន់មកពេទ្យពេទ្យអត់ទាន់មកមកពេញអស់ហើយណានៅណាឯងហៅពេទ្យមកទៅអីស្អីពេទ្យស្អីស្អីរហូតស្អីវាសប្បាយចិត្តកូនយើងមកផឹកបានច្រើនចឹងយើងរើសកំប៉ុងបានលក់ច្រើនណាអូយសប្បាយដល់កអាលេលើលេលើហើយមើលថ្មិញអាខ្មៅបាក់ថ្មិញចាំមិនថាកុំឲ្យអារឿងចូលចិត្តស៊ីមលូពេកចាស់ហើយបាច់ស៊ីមលូទេវាខ្មៅថ្មិញមលូឪឯងអីជីកពងទាកូនដែរនេះអត់ឃើញអញឯងនឹងមិនជេរឪឯងណាគេបរោអីនោះអេចាយអើយយ៉ានៅរស់ទេអូអេចាយអើយអញចូលឆ្នាំហើយស្មើងាប់បាត់ហើយងាយទេយាយអើយតើយាយឯងទៅខ្ញុំទៅអើយតាអើយតាណាមករាប់កំប៉ុងលក់ណែណែថង10យើងសំណាងបានកូនមកមួយតិចមួយយ៉ាប់ផឹកតង្កេះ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 ដល់ពេលយើងសល់កំប៉ុងលក់លក់តែកំប៉ុងមួយយ៉ាហ្នឹងយកលុយចាយទៅណាអស់ផ្ទះយាយម៉ាប់ចុងភូមិមកកូនផឹកស្រាសអត់កំប៉ុងលក់មកអមមកខ្ញុំជួយផ្ទះយាយម៉ាប់ដល់គាត់ផឹកស្រាសអត់កំប៉ុងលក់អេអានោះអត់លក់កំប៉ុងលក់ទេណាស្មក់មលូឯតាអើយយើងអត់រាប់ទេអានឹងខ្លាំងគីឡូឯងអឺភ្លេចដាក់ដុំថ្មក្នុងហ្នឹងឯងព្រះហើយមកខំកន្លះវាមិនដែលណាជីអេចាយស៊ីកុំដល់ស៊ីទៅស៊ីអីស៊ីមកត្រាលទេអេមិនដែលទេមកអញមើលមើលអត់ទេជីខ្ញុំត្រឹមត្រូវវាមិនដែលកំប៉ុង3ថងមកខំកន្លះបដុំថ្មវាហើយបើកំប៉ុងអញប៉ុណ្្នឹងមកខំកន្លះចឹងបើថ្លឹងហែងបានតែ1គីឡូទេអេអាហ្នឹងវាទងន់ខ្ញុំត្រឹមត្រូវចងអីចងមកដែរអើយមើលខ្ញុំថ្លឹងមួយមើលតាឥឡូវមើលអញថ្លឹងខ្លួនឯងថ្លឹងមួយសិនមកតាឥឡូវខ្ញុំថ្លឹងម្ដងថងម្ដងថងឥឡូវមើលអាមើលឥឡូវមើលឲ្យទៅមើលមកឲ្យទៅមើលមកបាទអាមើលមកអើ30គីឡូ30អេវាមិនដែលហេប៉ុណ្ណឹង30គីឡូហើយចាំមើលជីអាចឃើញមើលចេះឥឡូវឲ្យមើលថ្លឹងដាក់ជើងពីលើចឹងកុំមុតឥឡូវមើលទៀត30ណាអូយ60គីឡូអើយ60បូកនឹង30 90គីឡូមើល90គីឡូឯណាមកថងទៀតខ្ញុំដាក់ចូលគ្នាអស់ហើយងុំប៉ុណ្ណឹង90គីឡូឥឡូវមើលថងម្ដងទេគីឡូប្តីខ្ញុំគាត់កលេកឡុចនេះអើតាហាជាងតាឯងចំតាហាជាងឯងហាជាងតាំងមនុស្សអើមនុស្សហ្នឹងមិនថឹកបីយាហើយមើលឲ្យឡើងមើលឲ្យឡើងទៅ7គីឡូ អើយអាយអើយ មើលសុំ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 លើកជើងដាក់លើជិញលើកជើងលើជិញមើលអើលក់ប៉ុន្មានជើងហ្នឹង ឯងហាអី អីធ្វើដល់ក្បិតជាប់ឈួត ឈួតឯងចេះប្រមាថគាត់អាមនុស្សស្គមចឹងងាប់ដុតអត់ឆេះទេណាអត់ខ្លាច ហើយកុំនិយាយ កន្លែងដឹងស៊ុបគេតថ្លៃអត់តន់ឪពើហង ណែតែបើឯងដុតមកផ្លិតឆេះអស់ហ្មង ឥឡូវក្រោកលុយ ទៅណា ផ្ញើកង់ផ្លេត ទៅណា ទៅណា កុំទៅទប់ទឹកផ្លេត អូចូលទៅបន្ទប់ទឹកខ្ញុំក្រោយចូលម្ដង500 តែកុំអង្គុយលើជិះគេខូច អូយគាត់អង្គុយតិចវាដែរអី ខ្ញុំចង់ថ្លឹងមែនតើខ្ញុំ1គីឡូងាប់អញប៉ែតមុនចូលឆ្នាំអញទៅ75ទៅ អើចុះបាក់អឺអីលឺដល់ហ្នឹងវ៉េ អូអស់2ធីនហ្នឹងសល់20គីឡូសល់ អត់ទេមិនខ្ញុំទេចូលប្រគុណ អេហើយចូលប្រគុណចូលទេចូលទៅផោមផោមក្រៅបានតា គាត់តែចូល3ដងហើយ ងាប់អញអើយ អរគុណតា អត់អីទេទប់ទឹកប៉ុណ្ណឹងខ្ញុំទឹកនេះអីទៅចា ទៅទៀត ទៅទៀត អេបតានេះទេស្លៀកខោទឹកនោមមកតា ចូលញឹកម៉ែពូណបានឯងឲ្យចូលអត់អស់លុយ គឺអញ្ចឹងអានឹងប្រពន្ធវាស្អាតណា អាមានអត់ម៉ានទីទៀតអីមិញ ណែវើយចូលប្រពន្ធដាក់សៃឡែនមកវើយ អា ដើរលើកវាយធ្វើក្បាលជង្គង់ដាក់តាស៊ីអូយអីដាទេភ្លៅ មិនក៏ដោះខោចេញចឹងតា អាចសុំជឿជំរឿងបាត់មើលឯណាទៅភ្លៅមែនណាទៅថាអនស៊ូឯណា អរគុណណាតា តែញចេះប្រមាថគាត់តែគាត់ងាប់ស្ដាយណា ដាក់ រងបានទេអ៊ូខុងសម័យនេះនោះ ចាពូអរគុណ អឺមកលុយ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  មាន ទៅចាទៅចា មានកូនថងខ្មៅមួយហ៎ ចាទៅ ទៅចា ទៅប្រគុណអត់តន់មិញលាក់អស់លេង ទឹក ល្ងងហើយមើលចាប់មួកនេះណាតាមានណាធំ ទៅទៅចាប់ពូ បាទអរគុណហើយយាយតា ហេលុយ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  អឺផ្លេចអឺផ្លេចយកលុយមក ហេអត់លុយមកប្រចាំជីង អត់ទេអត់ទេទៅចាស់ ហេហេអឺយាយជីងខ្ញុំ ចាអើអូ ចាំចាំ ចេះមកទិញរកស៊ីជពាក់មិនចា ចាំខ្ញុំលក់បានចំណេញចាំខ្ញុំយកលុយមកឲ្យមកខាតខ្ញុំអត់ អញ្ចឹងលុយអត់តន់ឲ្យហ៎ អត់តន់ឲ្យទេ តោះឯងយកទៅលក់អេតចាយផ្សេងមក យាយ ថោកពូនេះមក ទិញគេជពាក់មក ផ្លេចយកលុយមកតា អេគេលក់អេតចាយគេលក់ ទុកហ្នឹងឯងតាណាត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 ាចាំមានលុយចាំមកទិញ ចាំមានលុយចាំខ្ញុំឲ្យ ទិញឯងខំដើររើសគៀវតាមកលុកកលៀត រកស៊ីចិត្តឲ្យលុយតាមខ្លួនត្រឡប់ជពាក់គេត្រឡប់មកជីវិត ណាដឹងថាលុយប្រពន្ធរៀបចំឲ្យអីថោកឯថោកអាថោក ណាថាអញថោកឯង ខ្ញុំថាខ្លួនឯងមកទិញឲ្យចៃថោក ខោលើកផងរបូតអី អញធ្វើក្បាលជង្គង់ណាឲ្យបាក់កលែឯង ហើយខោជើងខ្លីស្លៀកជើងធំហ្មងហ្មងយល់ងាប់អីដើរ អត់អីទេ មានស្អីយល់មានស្អីយល់សល់ហេតុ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  ដើរបោកងាប់អី គ្មានស្អីបោកទេសួរ អេតាឯងបំបោកថាហេតុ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 ឲ្យយាយមកដេកជាមួយយប់ អេឯង អើដូរទៅដូរគ្នាទៅ អេចាំមើលទៅទៅអើយតា ដើរបោកងាប់ហើយបែដើរយល់ អូយបាទ ខ្ញុំអត់អីសរងកុំយល់ដូចគាត់ ហ៎យើងយល់អីដែរអង្គុយមិនមិនអញ ស្អីទេ កូនអស់លុយឯងហ្មង 25000 ខ្ញុំបាន30000ព្រោះបាត់អស់តែ15000សល់15000គេទៅកូនមក បានដល់30000ខ្ញុំបានតែ35000 ហើយគាត់លក់វិជាវាផឹកណាគាត់វាផឹកវិជាលក់កំប៉ុងចាយយកទៅដល់ ឯងឲ្យខ្ញុំម៉ែមានកូនស្មើគ្នាមកត្រូវឲ្យខ្វាក់នឹងខ្វាក់5000 តាអូយចូលឆ្នាំហើយយកលុយមកជួយទៀតអី ទៅណាមក ចា កូនទៅទៅវិញអស់នៅ ទៅទៅវិញ ហើយមន់ទាមានស៊ីអស់ដែរ អូខ្ទេច និយាយមួយយាយសិតស៊ីសិតអីចឹង អូយចូលឆ្នាំ ណាមកណាអូនទៅណាមកណា បាទ ទៅណាមកណា មកហ្នឹងមកទាលុយថ្លៃប៊ីយ៉ាកូនខ្ញុំឯងទិញប៊ីយ៉ាខ្ញុំ6 10កែមិនទាន់ឲ្យលុយខ្ញុំទេ អឺ ណូ អាមែននេះណាមកឲ្យសម្បត្តិនេះ ជូនបានតសើមែនណា បានតសើអី ស្អីគេ ស្រោមសម្បត្តិហ្នឹង ស្រោមសម្បត្តិតាស្រោមសម្បត្តិពីជាតិគេដាក់តលុយតា ចាំតែគេជូនលុយ គេប៊ីយ៉ា6 10កេះប្រកេះ50000នោះ អូនោះ ចាំអញអញអត់មើលអាកន្លែងហត្ថលេខាក្រមសិន ឈប់ឯងខ្ញុំដូច កូនពាក់មីក្នុងនោះ កូនឯង ស្លោះចែ ឈប់ ណែ6 10កែណាអញលើកំប៉ុងបានតែ20 ស្លោះមុខចែនេះវាផឹកណាខ្លះ ប៊ីយ៉ាហ្នឹង យោយ ចិត្ត20កែហើយទឹកសុទ្ធនោះវា60យួរ អញចូលបន្ទប់ទឹកផោម អត់ទេអូនខ្ញុំតអត់រត់ទៅណា អត់តអត់ត ខ្ញុំសិនសងលុយខ្ញុំទេប្រហែល10កែមីងរើសបាន20កំប៉ុង គីឡូគោលមិនឯងផឹកស៊ីទាំងកំប៉ុងណាដឹង អើយអញហើយទៅពេកវាអត់សងទេចា ឥឡូវឯង វាថាចេះវាថាចូលឆ្នាំហើយបានវាឲ្យលើវាទៅវិញអស់ ចាំនិយាយឲ្យតាទេទៅកូនសិន អើយអញហើយ ហ្នឹងហើយនៅពាក់វ៉ែនតា អីវ៉ែនតាកូនភ្លេចអញញោមឯងគាត់តែ6 វាជូនអញតែ30000ទេណា ហើយនេះ6 10កែមួយកែ50000ណានេះ ខ្ញុំមកខំអខ្ញុំខំអ កំប៉ុងបានតែ2ថង់អានោះស្លឹកមើលតែមួយកាប់កន្លះ តែឯងតែឯងសំណាងហើយសបាយបានកំប៉ុងលក់ខ្ញុំអត់បានអីលក់ទេណា កំប៉ុងលក់ប៉ុន្តែអេចាយស្លឹកឃើញតែមួយខាំកន្លះទេណា ខ្ញុំខំអថាកូនផឹកច្រើនបានកំប៉ុងលក់ អត់មិនទេកូននេះលឿនណា អាចចង្រៃហ្នឹងទៅទិញភ្លាមឲ្យលុយភ្លាមអី ហើយចូលអត់ទៅវាញោមឡើងឡើង អាឡូអាកូនអ្នកមានហើយឯងច្រាស់ស្អី3ថ្ងៃ6 10កេះនោះ2នាក់នោះអា ខ្ញុំជួបតិចយកឯងច្រាស់នៅណាកំប៉ុងអញររើសមិនឃើញហាអូតែឲ្យក្មេងវា ឥឡូវថ្ងៃណាឯងមកវិញយកលុយមកសងគេកូន មើលខ្ញុំជួបតិច នេះ ណែអានរក់ ណែហេមិនទៅនិយាយចឹង ឯងទៅនិយាយអញនិយាយស្រួលណា ឯងថាចូលឆ្នាំហើយឲ្យម៉ែទៅចោលអញចឹងអាជីបាញ់នេះ វាជេរយើកូនយើងមុខបែអឺល្អតា កូនខ្ញុំដាច់ផ្ងាឡើយកូនយាយតា សងសង មានលុយទេ ឥឡូវចាំមើលខ្ញុំលក់ម៉ែវាដាច់សិន ឯងទៅលក់ លក់កវលឯងអីនេះ លក់ឯងទៅលក់អាណាគេយកឯង សល់តែមួយគ្រាប់ហ្នឹង ឯងហ្វ្រីគេមិនយកហ្មងនេះនោះ តាណែណែណែគុំ មកបន្លែគ្នា អត់ទេអត់ទេ ទៅឆ្លោះនេះទៅឆ្លោះនេះគ្លុយកំឡោះមិនអី បងឯង អញហ៎ តែអញអី មើលម៉ែសោះមិនភ្លឺហ៎មើលមើលមើលតែព្រោះអញខ្ញុំចេះ ខ្ញុំឃើញឯងក៏ចឹងដែរ តា មកចុះចុះ ឯង ឯងចូលមកឯងចូលមកឯងខ្លះចូលមកឯងខ្លះចូលមក អេណោះយាយតានេះមកទាលុយមិនដល់ឈ្លោះគ្នាហ្មង ចុះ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  យើងមកទាលុយក៏មកប្រមូលកំប៉ុង ចូលឆ្នាំហើយសល់ប៉ុណ្ណឹងខ្ញុំ គេអង្គគេគេចូលឆ្នាំហើយគេសល់លុយសល់កាក់កូនគេជូនឯងចូលឆ្នាំហើយងាប់តាំងកូនបែកក្បាលអើយឯងចេះស្រួលចិត្តសោះ សំណាងហើយលោកព្រះ លោកព្រះទៀតអាកូនចង្រៃយកជិះម៉ូតូមិនចេះមើល ឯងណាណា អញណាអញពងឲ្យបាយលោក អើយកូនហើយកូនសម្រាប់ម៉ែទៅកូនសម្រាប់ម៉ែទៅម៉ែមិនចង់រស់ទេកូនកូនឯងសម្រាប់ម៉ែទៅកូនឯងកូនកូនឯងសម្រាប់ម៉ែទៅ អីអញលេងបាក់ចិត្តឥឡូវហ្នឹង បាក់ចិត្តស្អី អញពងកើតទុកផងអីអីអញអញឡូវហើយអញឡូវហើយ ខ្ញុំពងតែអាណិតកូនណា អញពងអាណិតកូន នេះអាចបនស្រាន់មានលៀប ណែកុំកុំកុំមកណា ស្អីគេ ទិញមកពីហាន់មក ពេលស្អីពងអាណិតកូនឃើញវាបែកក្បាលលឿនដែរប្រមាថទេ ខ្ញុំអាណិតហើយអញគាត់ថាលឺសូម៉ូតូងោងងមកអញពងឲ្យបាយលោកណា អូឲ្យបាយលោកឲ្យមើលជ្រុះ អញពងតែអញពងតែលើកបាយប្រគេនលោកអញលឺសូម៉ូតូងោងងអញក៏លឺសូពាក្យថាជួយអញខំលើកដៃសាធុសាធុក៏ម៉ូតូចោះហា ចុះឯងមិនមើល វាអត់ដឹងថាជួយអីងាកមកឃើញម៉ូតូប្រុយលឺសូជួយហើយ ជួយអី ខំតាមមើលម៉ូតូអាណាគេប្រហែលជា2គីឡូបានទៅសួរគេអូនមិញម៉ូតូអាណាគេគេថាខ្ញុំអត់ដឹងដែរអ៊ំលឺសូតែផងតែឯងនៅវត្តលឺសូជួយអាតាម2គីឡូតែលឺសូផងដើរទៅ200ម៉ែត្រទៅមុខក៏ដួលបត់កណោះបានសរុបចូលគ្នាបានដឹងថាវាជួយផង ខ្ញុំគាត់ថាពិបាកចិត្តណាស់ខ្ញុំមកបងប្អូនហើយអ្នកឃើញថាយកប្តីចាស់ឲ្យវាស្រួលចិត្តឲ្យឈាមនឹងវាល្អមានអីបានកូនមកឈាមរាវដូចឪវា ឥឡូវឃើញឈាមល្អទេចុះ ឥឡូវពូជណាគេចុះ ពូជឪហែងហ្នឹង ពូជឪហ្នឹង ពូជអីក៏អាក្រក់ម្ល៉េះ អាណាគេអ្នកបង្កើតខ្ញុំចុះ ខ្ញុំខ្ញុំស្អាតណាស់ឃើញនេះស្អាតណាស់លោកអើយ អាណាគេអ្នកបង្កើតខ្ញុំចុះ អញ ហើយឃើញខ្ញុំថោកមិនចុះ អើយថោកតាមឪហែងហ្នឹង ហើយចាំម៉ែ អញថ្លៃ សាអញថោកកាលការហើយកាលអញនៅក្មេងមិនមែនមុខចឹងទេណា ហ្នឹងហើយ អើបើដឹងថាឯងចាស់ទៅមុខចឹងក៏ខ្ញុំមិនយកឯងដែរ អញកាលនៅពីក្មេងសពូចសុតណា ឥឡូវឡើយគិតអាម៉េចនេះកូននេះ ពីក្មេងសម្ពូនណា ឯងធ្វើខ្លួនធ្វើប្រានកុំឲ្យចាស់ជាងអាយុ អញណាអញនឹកឃើញអាចូលឆ្នាំហ្នឹង អញបានតនុយខោជើងប៉ាត់ពាក់បើជើងកំប៉ុងអីហើយទៀតណា បានអាតិចទៅដល់វត្ត ទាន់បានប្រគេនលោក គាត់នេះដួលបាត់ហើយ មួយនេះផងនោះ។ ខ្ញុំម៉ែឃើញខ្ញុំម៉ែខ្ញុំស្អាតដែរ រាល់ថ្ងៃខ្ញុំប្រាប់សាអូសឡនហាត់មក ពេទ្យពេទ្យហ្នឹងក៏យូរនេះយូរចងល់ទេ ហៅមករឹកទៀត ដឹងអាម៉េចឯងកូនដេញមកកូនមក អើអើយ គ្រូពេទ្យអញចុះក៏យូរយូរម៉េច គ្រូពេទ្យអេមិនពេទ្យអញយូរម៉េច ពេទ្យជាប់ប៉ុនខ្មោចគេ វាឡៃទៅប៉ុនខ្មោចណា អាខ្មោចកូនពេទ្យនឹងដួលម៉ូតូចាប់បានទីជុលងាប់ដែរ អឺឥឡូវមកជួយជួយ ឥឡូវមកចាក់នេះថែមពីជុលទៀត កូនអញដួលម៉ូតូដែរណា អញលឿទៅចាក់ងាប់ហ្នឹង លេហ៊ានចាក់អត់ទេពេទ្យហ្នឹង អាដុកដុក ជំនាញអត់ ដុក អេគ្រូពេទ្យអញធ្វើជួយមើលតិចមើល ដុកពិនិត្យជួយពិនិត្យជួយពិនិត្យ អត់ដុកអីឲ្យជួយចាក់ ដុកដុកអីហេជួយបាច់ដុកអីចាក់ទៅ ដុកអម៉េច ដុកដុកទ័រ ដុកសុកដុកដុកអញដុកអី អញថាមើលមុខ បើបើត្រាក់ទ័រត្រូវ មុនមុនចាក់អីហ្នឹងស្ទង់ស្ទាបអីសិនណា ចាំចាក់ចាំស្ទង់អីណា អីគេនេះនេះនោះដល់នោះ អេមែនទេមែនទេ អាហ្នឹងយាយចាក់ឆ្ងាយដែរ មកនឹមពីពីក្បែរក្បែរហ្នឹង អញឲ្យខ្ញុំទៅណា ខ្ញុំនៅជិតកូននេះ ហើយគ្រូពេទ្យឃើញ វាចាន់គេចាក់គូទៅឃើញគូគេទាញមក ឃើញគូ យ៉ាទាញទាញទាញគូតអញផងអា អូយស្អីគេ ទាញតែគូតយាយវាហើយអញដេកស្រួលបួល អឺស្អីគេ អាហ្នឹង ណែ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 ដាក់សិនដាក់សិន អូយណាកូននេះស្អីគេនេះ អាហ្នឹងស៊ីតាពីលេបមុនណា ដេកសិនណា អាហ្នឹងលេបមុនណា នេះចូលឃ្លៀកចូលឃ្លៀកចូលឃ្លៀក អូឃ្លៀកឃ្លៀកឃ្លៀក កូនដេក ជុំសិនកូន ដាក់ឃ្លៀកដាក់ឃ្លៀក អឺដាក់ឃ្លៀកកូនដាក់ឃ្លៀក អូណែកូនណែ កូនគៀប ឃ្លៀក អញធ្លាប់ឃើញគេគៀបចឹង ណាលោកអើយ លោកបានកូនមកគ្រាប់ហ្នឹងដឹងអាម៉េចអាម៉ានរស់ដល់ងាប់ ពេទ្យជួយមើលខ្ញុំផង ខ្ញុំថាចូលឆ្នាំសបាយអងគេអត់មើលទៅវា អូកូននេះកូនខ្លាចវារើ ហើយរើរឿងអង្គុយឲ្យស្រួលណៅ អត់ទេក្តោបជាប់ហើយ មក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 ងាយចាក់ត្រឹមហេមកខ្ញុំទៀតហី ណែណែទាន់ដកនេះទេ ម៉ែអង្គុយចឹងយ៉ាត់ចេញគោយន្តណា ទាន់ដកនេះទេ មកអាអាកូនមើលស្អីគេនេះ មកចៃដកគៀបឃ្លៀនឲ្យពេទ្យគេមើល មកចៃកូនមកចៃ មកចៃកូនមកចៃ ម៉ែកូនក្នុងខ្លួន មកចៃ រឿងគ្រាន់អន់ឪដាក់នឹងមកតែលេកូនណា កូនខ្ញុំថាដាក់អាថ្នាំឃ្លៀកហ្នឹងទៅ អានេះមានថ្នាំអានេះដាក់រកកម្ដៅតា មានធួយមិនទាន់មានថ្នាំណា គាត់ដេកវាគាត់ដេកវា អឺ ដាក់ស្ទង់ស្ទង់ឲ្យផ្ងោផ្ងាផ្ងាផ្ងាគេឪផ្ងាផ្ងាមកផ្ងាមក គ្រូពេទ្យទេធ្វើមិនចាក់ថ្នាំបាត់ការឈឺចាប់អីណាគ្រូ រៀបចំឲ្យមកកាផ្លេឲ្យ ស្ទង់ទៀតស្អីគេហ្នឹង ស្អីគេស្អីគេហ្នឹង ស្អីគេហ្នឹង អីគេគូ ហើយយកមកសើកឯណា អូអាហ្នឹងណាខ្សាហ្នឹងណាខ្សាអេខ្សាតា យកមកក្លាប់ស្ទង់ នេះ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  អូនេះហាអើយ អេអ្នកឈឺលះលហែងម៉ងម៉ងអញ អូឈួតបាទ ឯងហំជួយពេទ្យពេទ្យឈួតចឹង ជឿឯងនៅស្ងៀបប៉ះអញណែ ញៀមងញៀម មកចៃ មកចៃមកចៃ ដាក់លឺសោះហ្មងអញ លឺទាន់ដាក់ជាផង អូយបាយលោកអើយ វល់ទៅឆ្នាំភ្លេចទាំងអស់ហ្មង ឯងបងឲ្យជួយប្រាប់ពេទ្យចឹង មិនបើពេទ្យដុកទ័រណា ឯងទៅយកពេទ្យណាមកឈួតឈួតចឹងហ៎ អេមើល ដុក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  អូដុកទៅដុកឲ្យដាក់រោ អឺ មកហើយកូនខ្ញុំនេះ នេះដួលម៉ូតូហើយ កូន អេអារឿងដួលម៉ូតូខ្ញុំដឹងហើយ តាំងពីដើមមកដួល ដួលម៉ូតូ បើខ្ញុំប្រាប់ឲ្យតែជួយផងហើយ ឲ្យមកចាក់ថ្នាំកូនខ្ញុំហ្នឹងណា ឃើញគេបែកទេ ម៉ានថ្នេ បែកអានឹងជលជាងហ្នឹងណា គ្រូអាយ៉ាម៉ានថ្នេ មានឈាមមានស្នាមលហែអញ្ចឹង បើខ្ញុំស្មាននឹងខុសគេក្បាលអញនឹងបែក អីមិននឹងឯងអើយឯង មិនទេអញឯងពេទ្យ បែបែបែពូចាក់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 ថ្នាំការពារក្រុមក្នុងវាមានបញ្ហាប៉ះពាល់ដល់ខាង មកកូនជ្រកត្រង់មកកូនអើ អើយ កុំរើកូនឆាប់ជា ពេទ្យចាក់ខុសហ៎ អញដល់ចូលឆ្នាំហើយណា អញបានទៅជួបលោកហើយ ពេទ្យឯងមានជួលត ូចថាបើឯងមិនមិនអញដឹងតែជួបលោកហ្មង អូ អមុនចាក់ស្ទង់គូតចឹងឯង ចាក់ខុស មានលឺអីហ៎ ចាក់ខុស មានលឺអីអត់ យ៉ាហើយចាក់ខុសហ៎ លឺអីទេ លឺ អីចាំឡប់ចែល គូតហ្មងគូត លឺអីលឺសំឡេងហ៎ លឺលឺលឺ អឺលឺមិនលឺមិន ក្រក្រាក់ក្រក្រាក់ អាកូនខ្ញុំអាសាផោមកហ្នឹងមើល អេសុផោមប្រាប់ពេទ្យដែរឯង អឺមែនតើណា ចង់កូនជាចង់កូនជា ជាចង់ ដុកដុក តនីណា ដុក ចាក់ទៅបាត់ភ្លាមលោកបងអាប់ចាក់ចង់និយាយថាពេលចាក់ចូលទៅកូនខ្ញុំបាត់ឈឺចាប់អី ទៅចាប់វិញ អេអេជួយចាក់ខ្ញុំ ដុកណាគាត់ដុកណា អត់មានទីពឹងទេ ខ្ញុំមកដុកឲ្យដុក មែនអាឌូកទេណា ដុក លេងសើចជាមួយដុក ចុចដុកដុកទៅចាទៅអើដុកដុកចាទៅដុក លេងញៀនមាត់ហើយ មើលងាយគាត់ចឹងគាត់មិនឌូកណា ហើយចាទៅដុកមិនហើយកូន ចាចាក់ខ អញឯងទុកជុល មកទុកជុលចោលចឹង ឯងឯងជុលទុកគាត់ ថែមថ្នាំនេះ កុំមួថែមថ្នាំទេ ខ្ញុំដើរឃើញពេទ្យណាចាក់ជុលជាប់គូតចឹង គេថែមថ្នាំ ដើរឃើញមានគេដុសទាំងជុលដុសទាំងថ្នាំ មកហើយ ថ្នាំរក្សាកមែនទេ មកចេះ មកហើយនេះ ណែកើនកើនលោក ចាំចាំផ្លេតទៅហើយយកថ្នាំអត់តមានថ្នាំដាក់ចូលសិន អឺ អូយអញអើយអញកូនដល់ជាមកកូនពេទ្យគេជំនាញគេចាក់ជុលទុកហ្នឹងឯង អូឡូអឺឯងយកថ្នាំក្រមក្នុងមកពីរលេបមក អត់ទេចាក់ហើយចាក់ អត់មានថ្នាំចាក់ទេ មានលេប ហើយចាំជុលដោតជុលគូទេ អញដោតលេងដល់ អើយអញអាកូនងើបឆាត់កើតទេ អញយកថ្នាំក្រមមកពីរលេបមក អត់ទេងាប់ទៅពេទ្យទៅពេទ្យធំនេះទៅពេទ្យធំ ដកជុលដកជុល អូយអូយលោកអើយដល់កូនទៅពេទ្យធំ គ្រូយកទៅវិញណាដុកដុកដុកតែដល់ដុកអីទេ ហ្នឹងតែខ្ញុំទៅពេទ្យធំណាស់អត់កើតទេ អាណាអាណាចាញ់ថ្លៃថ្លៃជុល នេះនេះដោតដោតដោតចូលគូឯងដែរ តកូនតកូនអឺ អីអើយពេទ្យស្អីទេ ដុកអូដុកអឺ អាឡូកូន អូដល់អំពេញហើយហ៎ អឺជូនពរឲ្យកូនសុខសប្បាយណាកូនណា បាយកូនយើងដល់អំពេញហើយ ងើបតាំងពីម៉ោង4 អើយវាទៅដល់អំពេញវាសប្បាយហ៎ បាទយើងឯងស្ងាត់តែជ្រាប ចេះតែឆ្ងល់វាថាបុកាស្អែកហ្នឹងខ្ញុំងើបទៅម៉ោង4 បញ្ញាប់ធ្វើការ មានបញ្ញាប់ធ្វើការណា ងើបពីដេកមកធ្លាប់ចេះចាចេះចាចេះចា ឥឡូវទាំងត្រង់អស់អាលីងគ្មានសល់តែហ្មង សូម្បីតែឆ្កែមួយក៏គ្មានដែរ ស៊ីតោះខ្ទេច 3ថ្ងៃនេះខ្ញុំលាងចានរហូតដូរក្រែថ្ងៃបាំងតិចយកទៅក្រោមដាក់ដើមក្រោមសកប់វាចាំងតិចដាក់ក្រោមដើមស្វាយ ឥឡូវបានមន់អីធ្វើពូជ អេវាវាបបាក់អញ្ចឹងវាដោយទាំងអាភៀលមួយទៀតណា ចាំមកថាចូលឆ្នាំ កាឡុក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  អី ឬបត់ហ្នឹងហឺបលតាមចូលឆ្នាំ កាឡុកឈួតអីគេ ហើយចុះស្អីនេះខាងនេះ ហើយសុំនេះមួយមក ខោស្អីគេ សបាយចិត្តណាស់ រួចចូលឆ្នាំ ទៅវត្តទៅបានខោអាចារ្យមកនេះ បើនេះលបងឯងស្លៀកស្រួលបួយកវាចអីវាចម៉េចលបងវាចទាំងខ្នល់ហ្មង តែតលាក់ចូលតិចទៅបើយើងធាដល់នេះ ចាប់តាអូអត់ទេអត់ធម្មតា អើយសុំមួយមក សុំស្អី ទូចមួយមកកូនស៊ីអស់ហើយ សុំស្អីគេ ទាកប៉ា9មាត់10ស៊ីខ្ទេចអានោះស៊ីខ្ទេច ហើយសសុំស្អី សុំមាត់ មួយមួយចាំកពូជ ខ្ញុំថាទៅរហផ្ទះណែប្អូនប៊ុំឯងយកមកចាំឲ្យមកសុំខ្ញុំមុនណា ណាមានអាលុកមួយមាត់ចដើអានោះស៊ីមាត់ទៀត តែអមឯងមាត់ទៀត ច្រើនជាងខ្ញុំ កែស៊ីបាត់ទៀត អើចុះចុះចុះភូយុកមិញនោះនោះស្អីគេចុះ អានឹងខ្ញុំហ្នឹង អូចៅលួចភូវោះវោះវោះ ខ្ញុំអត់ព្រៃខ្ញុំចាំតែលេងភូជ្រួច គ្នាទេ សំបីតែអាចចែខ្ញុំក្រោកទុកដើម្បីដាំទឹកតែនោះក៏វាប្រហើយដែរ អើយវាមកបាក់មកដល់ខ្លួនឯង20000វាផឹកវាស៊ីក្រែនោះក៏ថាសែតជួយសាយក្រែនេះ ញ៉ាំអីចាំទៅ វាទៅតែក្រែវាសាយទុក ផង កុំឡូឡាកូនចៅវាមកលេងម្ដងចៃ មកអើយ អើយមកអើយ បាទអេកូនវា អេលបងនេះបែបព្រាកនេះព្រាក បាយចេះស្ដីជួយសាយក្រែតិច តែឯងថៃបុកហមហ៎ហ៎ មកចូលឆ្នាំហើយនឹងចាស់ច្រើនកូនវាទុក និយាយមិនហើយចូលឆ្នាំហើយមិនដែរពូអើយ អូយអស់អាលីងអើយ អស់លីងអីគេ តាំងពីមន់តាំងពីទៀដោយអាពពាលមួយទៀតណាអាលីងហ្មងអា ស្បាចុះប៊ុំឯង ដូចគ្នាយ៉ាងអស់កូនចៅមកហូបចុកមកពីសបាយ ឯងអានោះមកក្បាច់6 10កែមួយកែ50000ចុក ហើយចុះលបងខាងនេះ ខ្ញុំមកនៅពេញផ្ទះណា ហើយថៃនៅស្អីនៅពេញផ្ទះ កូនវាឈឺ អាវាមិនអីទេ ឥឡូវកូនចៅវាបានមកលេងស្រុកជួបម៉ែជួបឪក៏សប្បាយដែរ បើជូនលុយជូនកាក់យើងទៅបនទៅទៀតដែរ យើងខែ ឲ្យកូនស៊ីទៅ អញ្ចឹងបងប្អូនមកច្រើនហ្នឹងបចាក់ទៅដូចថាជប់លៀងគ្នាទៅហ្នឹងសប្បាយ វាមិនអីដួលឲ្យកូនខ្ញុំមិនដឹង បាទអរគុណច្រើន បាទរឿងកំប្លែងខ្លីសិនមកដល់ចប់ រកមកឆ្កងសូមមេត្តាកាន់តែបេតូ បាទសូមអរគុណ បាទ បាទសូមថ្លែងអំណរគុណចំពោះក្រុមថ្លែង